ជម្រាបសួរពុកម៉ែបងប្អូនអរគ្នាបាទថ្ងៃនេះវិលត្រឡប់មកជួបខ្ញុំសាជាថ្មីទៀតហើយជាមួយខ្ញុំបាទ07ខ្មែរហ្គេមឺបាទបងប្អូនអរគ្នាហើយក៏ថ្ងៃនេះដែរយើងមកបន្តវគ្គយើងទៀតបងប្អូនអរគ្នាហើយវីដេអូមុនដែរខ្ញុំបានធ្វើវីដេអូប្រាប់បងប្អូនអរគ្នាហើយពីរបៀបកាត់តវីដេអូប៉ុន្តែវានៅសល់ចំណុចច្រើនទៀតបងប្អូនដែលមិនទាន់ដឹងណាហើយខ្ញុំសូមបំពេញចន្លោះប្រហោងតិចតួចដោយសារវានៅមានច្រើនមែនទែនហើយខ្ញុំចង់ឲ្យបងប្អូនអរគ្នាហើយយល់ហើយនឹងងាយធ្វើមកចំហត់ច្រាវជ្រាវណាព្រោះអីកម្មវិធីមួយនេះពេលដែលខ្ញុំប្រើវាដំបូងវាចំណាយពេលយូរដែរតាមតែដឹងទាំងអស់អញ្ចឹងខ្ញុំចង់ឲ្យបងប្អូនអរគ្នាមើលវីដេអូនេះហើយនឹងឆាប់យល់ហើយអាចនឹងប្រើការបានតែម្ដងមកចំហត់ច្រាវជ្រាវវាទៅណាអូខេបងប្អូនអរគ្នាហើយនេះដែរគឺវីដេអូមុនខ្ញុំបានប្រាប់ពីវិធីកាត់តហើយអញ្ចឹងវីដេអូនេះគឺខ្ញុំនឹងប្រាប់បងប្អូនទាំងអស់គ្នាពីរបៀបបញ្ចូលសំឡេងបងប្អូនអរគ្នាបញ្ចូលសំឡេងហ្នឹងបញ្ចូលសំឡេងគេបងប្អូនអរគ្នាគឺគ្រប់បែបយ៉ាងទាំងអស់ដូចជាសំឡេងភ្លេងជាសាច់ភ្លេងណាហើយនឹងជាអីទៀតជាសំឡេងសោចឬក៏ជាសំឡេងបែបសំឡេងចម្រៀងសំឡេងវាយអីស្រាច់តែណាប៉ុន្តែអានេះខ្ញុំសូមប្រាប់ហេតុតែចាឧទាហរណ៍ថាអានេះជាសំឡេងកែមែនអត់បងប្អូនហើយយើងសាកចាក់មើលទៅនេះជាសំឡេងកែអញ្ចឹងណាហើយបើបងប្អូនគ្នាចង់បတ်សំឡេងកែបងប្អូនគ្នាអាចបတ်ទៅចុចឲ្យវាជាប់លើនឹងបងប្អូនណាចុចលើនឹងណាកន្លែងហ្នឹងចុចឲ្យវាជាសញ្ញាលឿនទៅនេះបងប្អូនគ្នាជួយយកកន្លែងនេះកន្លែងរូបកន្លែងសំឡេងនេះណានេះខាងស្ដាំនេះណាចុចកន្លែងហ្នឹងមកហ្នឹងហើយបន្ទាប់មកយើងចុចអញ្ចឹងហើយគឺកន្លែងនេះបងប្អូនអរគ្នាគឺស្លាយបិទបើកសំឡេងអានេះវាអត់ត្រូវការប្រើទេអានេះក៏មិនចាំបាច់ត្រូវការប្រើដែរពួននេះដូចគ្នាព្រោះអីអានេះគ្រាន់តែជាការបិទបើកសំឡេងឲ្យសំឡេងធំសំឡេងតូចទៅប៉ុណ្ណឹងវាអត់មានន័យសំខាន់ទេសំខាន់តែមួយនេះទេបងប្អូនអរគ្នាមួយហ្នឹងមានន័យថាម៉េចយើងបើកឲ្យចេះមកមានតែសំឡេងឮខ្លាំងហើយយើងតម្លាក់ចេះមកតម្លាក់ចេះមកសំឡេងលឺសោយើងតម្លាក់ដល់លេខ0អញ្ចឹងមានន័យថាវាអត់ឮតែម្ដងឧទាហរណ៍ខ្ញុំសាកបတ်សំឡេងអស់ណាអូខេហើយបន្តមកខ្ញុំចុចគ្រីឆ្លៃនេះមកបងប្អូនអរគ្នានេះហើយបងប្អូនអរគ្នាសាកចុចមកទៅឮសំឡេងអត់នេះហ៎អត់ឮទេឧទាហរណ៍ជាខ្ញុំឈប់សិនខ្ញុំធ្វើការកាត់វាយកវាជា2ណាបងប្អូនសាកដើម្បីបែងចែកសំឡេងឮមិនឮណាចុចខ្លាញ់នេះមកបបហើយចុចអានេះមកដើម្បីបែងចែកវាក្បាលជា2ជា2ចំណកំណត់ណាចាំមកបបនេះហើយធ្វើការទុកលងវាទៅហ្នឹងហើយបងប្អូនអរគ្នាសាកខ្លាញ់នេះយើងអាចយើងចង់ដឹងថាសំឡេងវាកម្រិតសំឡេងប៉ុណ្ណាចុចខ្លាញ់នេះមកបបនេះអញ្ចឹងមានន័យថាខ្លាញ់នេះ0មានន័យថាសំឡេងវាអត់បាត់ទេណាហើយយើងចុចខ្លាញ់នេះម្ដងបងប្អូនអរគ្នាចង់ដឹងសំឡេងវាខ្លាញ់ណាបាទចឹងឡើងមកអូខេហើយយើងចុចកន្លែងសំឡេងទៅបាទនេះសំឡេង0នៅគ្នាអញ្ចឹងមានន័យថាខាងនេះក៏0ខាងនេះក៏0ខាងនេះក៏0មានន័យថាពីកំណត់នេះអត់ឮសំឡេងដល់គ្នាឥឡូវយើងចង់ដឹងឲ្យអាខាងនេះឮសំឡេងអាខាងនេះអត់ឮឥឡូវអាខាងនេះឮសំឡេងយើងចុចយកអាហ្នឹងមកនេះសញ្ញាលឿងពុបហើយចុចកន្លែងសំឡេងមកពុបហើយបងប្អូនធ្វើការបើកសំឡេងមកធ្វើការបើកសំឡេងអូខេបន្តមកយើងគ្រីសវាទៅបងប្អូនគ្រីសទៅពុបហើយកន្លែងនេះគឺសំឡេងរបស់វា0ដែរបាទអូខេណាហើយយើងចង់ដឹងគឺយើងគ្រិះវាទៅហើយយើងចាក់ទៅអត់ឮទេបងប្អូនគេហើយមកដល់កន្លែងនេះនេះឮគេហ្នឹងហើយបងប្អូនអរគ្នាក៏សង្កេតមើលកន្លែងនេះបានដែរបងប្អូនគ្នាអឺនេះកាលណាយើងចាក់ទៅនេះមកដល់កន្លែងនេះបងប្អូនណា
វានឹងលោតសញ្ញាសំឡេងរបស់យើងចាំមើលខ្ញុំចាក់ខាងទៅមើលប៉ុបនេះបងងាយអត់មានលឺមានឃើញសញ្ញាអីទេណាហើយមកដល់កន្លែងនេះចាំមើលសញ្ញាវាលោតកន្លែងចាំមើលចាំសង្កេតមើលនេះឃើញហ៎សំឡេងលឺកប់តែម្ដងអូខេហើយខ្ញុំថាការបាត់ទៅហ្នឹងហើយបើសិនបងប្អូនអស់គ្នាចង់បែបចង់អាកន្លែងហ្នឹងឬសំឡេងខ្សោយបែបលឺដែរសំឡេងខ្សោយតែយើងចង់ឲ្យលឺសំឡេងជាសាច់ចម្រៀងណាបងប្អូនគ្នាចិច្ចពុបលើវាឲ្យលឺមកហើយជិះកន្លែងនេះមកហើយយើងយកវាត្រឹមប្រមាណភាគរយដែលបងប្អូនស្មានថាដូចជាសំឡេងបាញ់អញ្ចឹងសំឡេងរត់អញ្ចឹងឲ្យវាលឺខ្សោយជាងសំឡេងចម្រៀងឬសំឡេងសាច់ភ្លេងណាឥឡូវខ្ញុំសូមដាក់40ដល់បងប្អូនបន្ទាប់មកគឺយើងទុកលងទៅទៅនេះអស់សំឡេងវាកម្រិតសំឡេងវា50បងប្អូន50នេះ50ណាបន្ទាប់មកយើងយកភ្លេងជាភ្លេងអីម្យ៉ាងដែលយកមកដាក់មកបងប្អូនគ្នាគ្រាន់តែចុចចំកន្លែងនេះបងប្អូននេះអាឌីអូណាជាកន្លែងហ្នឹងមកពុបបន្ទាប់មកនេះជាសាច់ភ្លេងដែរនៅក្នុងទូរស័ព្ទរបស់យើងហ្នឹងហើយបងប្អូនរើសយកមកហើយតំបន់នេះដែរគឺជាកន្លែងដែលយើងទុកដាក់ភ្លេងរបស់យើងនៅក្នុងគ្រឿងណាហ្នឹងហើយបងប្អូនគ្រាន់តែដាក់កន្លែងណាមួយទៅយើងរកក្នុងហ្នឹងទៅអាល់ប៊ុមនេះ folder ដែលយើងទុកមកងាយស្រួលប៉ុន្តែអានេះកន្លែងវីដេអូភ្លេងទាំងអស់ដែលនៅក្នុងគ្រឿងយើងវានៅកន្លែងនេះឥឡូវខ្ញុំដាក់ភ្លេងជាចម្រៀងចឹងណាជាចម្រៀងនេះដាក់ជាចម្រៀងមកពុបនេះគឺការចាក់ស្នាប់ណាប៉ុន្តែបើសិនយើងអត់ចង់យកគឺយើងគ្រាន់តែយករើសផ្សេងទៅឬក៏បတ်ទៅកន្លែងនេះបងប្អូនណាចុចបတ်ណាហ្នឹងហើយតែបើយើងចង់យកបងប្អូនចុចកន្លែងលេខបូកនេះមកនេះកន្លែងនេះបូកណាចុចមកពុបនេះឃើញណាបងប្អូនអញ្ចឹងនេះចម្រៀងនៅវិក្រមនេះឃើញវាវែងអញ្ចឹងបងប្អូនអាចចាក់ស្ដាប់ទៅពុបនេះឃើញហ៎ឮអត់ឮល្មមស្ដាប់អត់បងប្អូនអស់ហ៎ហ្នឹងហើយបើសិនយើងគិតថាវាអូខេហើយយើងបងប្អូនចង់ឮហ្នឹងហើយបើសិនថាបងប្អូនគិតថាវាល្មមនឹងស្ដាប់ហើយសំឡេងចម្រៀងនេះវាឮខ្លាំងបងប្អូនអាចសេរីវាកម្រិតសំឡេងនោះវាមកហ្នឹងនេះក្រៃសំឡេងចុចមកនេះអាចលឺឲ្យខ្លាំងបែបលឺខ្សោយស្រាច់តែបងប្អូនអរគ្នាដាក់ទៅណាដាក់ប៉ុណ្ណាក៏បានដែរហ្នឹងឯងកម្រិតសំឡេងរបស់វាហើយនឹងវិធីធម្មតាយើងធ្វើវីដេអូដើម្បីបង្ហោះហ្នឹងវាត្រូវការមានសាច់ភ្លេងហើយនឹងសំឡេងកែមហើយនឹងសំឡេងក្នុងការយើងនិយាយអញ្ចឹងអាហ្នឹងយើងអាចដាក់ឲ្យវាលឺខ្សោយជាសំឡេងយើងនិយាយបងប្អូនអរគ្នាណាដាក់ទៅ50អីទៅក៏បានដែរឬក៏40ក៏បានដែរ40ចឹងណាអូខេខ្ញុំចុចអូខេមកនេះមកដល់មកនេះវាលឺតាំងសម្លេងកែមផងហើយវាលឺតាំងសម្លេងចម្រៀងផងហើយមានអាកន្លែងមួយទៀតគឺសម្លេងយើងនិយាយបងប្អូនអរគ្នាហើយធ្វើការបិទមកណានេះ watch នេះកន្លែងយើងនិយាយណាគឺក៏យើងចុចពុបមិនថាវីដេអូយើងបានថតហើយមែនទេបងប្អូនបន្តមកយើងធ្វើការធ្វើអីធ្វើការបញ្ចូលសម្លេងហេតុអីបានធ្វើការបញ្ចូលសម្លេងពេលយើងលេងបណ្ដាហេតុអីមិនបញ្ចូលមូលហេតុគឺយើងលេងបណ្ដាបញ្ចូលបណ្ដាពេលខ្លះយើងមិនអាចនិយាយបានក្បោះក្បាយទេហើយពេលខ្លះក៏យើងមិនបានលេងឈ្នះបានគ្រប់វគ្គដែរហើយជួនកាលយើងចោះទៅងាប់ភ្លាមយើងយកមកបោះមិនកើតបងប្អូនអញ្ចឹងវាពិបាកដែរក្នុងការយកហ្គេមជម្រើសហ្គេមណាដែលល្អមើលយកមកបោះវាមិនចេះលេងខ្លាំងប៉ុណ្ណាគង់តែមានងាប់ទេបងប្អូនហើយបងប្អូនមើលវីដេអូគ្រប់វីដេអូទាំងអស់ហ្នឹងកុំគិតថាវាអ្នកដែលធ្វើវីដេអូបោះទាំងអស់ខ្លាំងដល់ស្នាក់មិនដែរចេះងាប់សោះអត់ទេបងប្អូនណាគឺត្រូវតែមានងាប់ចោះនិងងាប់ក៏មានដែរគាត់ថាគេចម្រាញ់យកវីដេអូមួយណាដែលមើលទៅអូខេហើយគេយកមកបង្ហោះទៅប៉ុណ្្នឹងឯងមួយខ្លួនខ្ញុំបន្តក៏ខ្ញុំជួបអញ្ចឹងដែរ
បាទបងប្អូនអ្នកគ្នាហើយក៏ហ្នឹងហើយហើយអាកន្លែងនេះដែរខ្ញុំមិនអាចថតសំឡេងបានទេមូលហេតុដោយសារតែខ្ញុំនេះខ្ញុំប្រើកម្មវិធីនេះកម្មវិធីនេះខ្ញុំកំពុងតែថតមកកញ្ចក់ឲ្យបងប្អូនអ្នកគ្នានេះណាខ្ញុំប្រើកម្មវិធីហ្នឹងសម្រាប់ថតមកកញ្ចក់ហើយហើយវាថតទាំងសំឡេងដែលខ្ញុំកំពុងនិយាយដែរអញ្ចឹងកាលណាខ្ញុំចុចអាកន្លែងថតសំឡេងនេះវាថតអាកាសទេបងប្អូនអ្នកគ្នាអញ្ចឹងវាពិបាកវាទៅថាខ្ញុំចុចហ្នឹងពុបគឺវាមិនឲ្យខ្ញុំថតហ្មងបើសិនខ្ញុំចុចកន្លែងហ្នឹងពុបបើវាឲ្យថតណាវាអាចបិទនេះបានបិទកម្មវិធីថតសំឡេងនេះណាអញ្ចឹងវាធ្វើឲ្យវាដាច់នឹងការថតអេក្រង់ដែរហើយខ្ញុំគិតថាបងប្អូនអ្នកគ្នាប្រហែលជាមិនប្រាកដទេចុចកន្លែងហ្នឹងក៏ឲ្យចុចពុបវានឹងធ្វើការថតសំឡេងដើរសញ្ញាក្រហមម្ដងឥឡូវខ្ញុំសាករបងឲ្យបងប្អូននេះបានឃើញមកទៅតើវាមានអីកើតឡើងចុចមើលពុបហ្នឹងហើយបងប្អូនអ្នកគ្នាហើយអំបញ្ញមិនដែរខ្ញុំធ្វើការចុចកន្លែងនេះថតសំឡេងនេះណានេះធ្វើកន្លែងការចុចសំឡេងនេះគឺវាដាច់តែម្ដងបងប្អូនអ្នកគ្នាអញ្ចឹងដូចខ្ញុំនិយាយហើយនិយាយជាចឹងក៏បាត់ថតអត់បានទេអូខេហើយហ្នឹងហើយបើសិនណាបងប្អូនអ្នកគ្នាចង់បញ្ចូលសំឡេងគឺបងប្អូនអ្នកគ្នាកុំប្រើកម្មវិធីមួយនេះណាព្រោះឯងកាលណាយើងថតសំឡេងមកខ្ញុំប្រើកម្មវិធីមួយនេះមកវាស្មើនឹង2អញ្ចឹងវាដាច់ការទេអូខេហើយការចូលសំឡេងក៏កន្លែងនេះយើងបានបិទសំឡេងវាអស់ហើយហើយបានយើងត្រូវបិទកន្លែងហ្នឹងគឺយើងត្រូវការបញ្ចូលសំឡេងអញ្ចឹងបើសិនយើងបើកសំឡេងវាអាចអ្នកស្ដាប់អ្នកគ្នាញ៉ៃញ៉ៃដូចនេះអានេះសំឡេងឥឡូវនេះសំឡេងវីដេអូខ្ញុំបញ្ចូលសំឡេងហាមសាហើយអញ្ចឹងខ្ញុំធ្វើការបិទសំឡេងវាសឹងតែអស់ហ្មងអ្នកបងប្អូនអាចនឹងបិទអស់លីងមកតែកុំឲ្យវាញ៉ៃញ៉ៃសំឡេងខ្ញុំបញ្ចូលនេះផងឲ្យសំឡេងដងទៀតវាញ៉ៃញ៉ៃមែនតើហើយនេះគឺសំឡេងចម្រៀងនេះហើយបងប្អូនអ្នកគ្នាគិតថាវែងវាចង់បដូរជាសំឡេងជាសាច់ភ្លេងបងប្អូននេះកាត់ទៅជាលៀងមកហើយក៏បងជើងចុចរូបកន្លែងកត្រៃមកពុបហើយកាត់ទៅកាត់ខាងស្ដាំក្បាលខាងឆ្វេងក្បាលកន្លែងនេះបងប្អូនអ្នកគ្នាដឹងហើយណាព្រោះខ្ញុំធ្លាប់ប្រាប់ហើយឧទាហរណ៍ខ្ញុំកាត់ខាងស្ដាំអញ្ចឹងណាពុបហ្នឹងហើយចុចអូខេមកនេះបងប្អូនអ្នកគ្នាហ្នឹងហើយដោយសារវាវែងអញ្ចឹងទៅអត់ចង់បានឬក៏ចង់បានភ្លេចឲ្យបន្ថែមឧទាហរណ៍ជាកន្លែងនេះខ្ញុំបាញ់គេចំកណ្ដាលក្បាលអញ្ចឹងទៅនេះងប់អូខេងប់ហើយខ្ញុំចែកចង់បញ្ចូលសំឡេងបែបកំ pl ែងណាហ្នឹងហើយបងប្អូនចុចកន្លែងនេះអត់វីដេអូណែមកពុបហើយរើសភ្លេងមួយណាដែលគេថាជាសំឡេងបែបណានេះសំឡេងអីថាសំឡេងអីមិនក្បាស់គាត់ថាជាសំឡេងដែលបងប្អូនគិតថាសបាយឬក៏កំ pl ែងឬក៏កាលខ្ញុំគិតថាយកភ្លេងអូខេណានេះចាក់ស្ដាប់ទៅហើយខ្ញុំយកសញ្ញាលីបូនេះមកពុបអូខេបន្តមកនេះពេលយើងបាញ់ទៅវាដាក់ពុបនិយាយមើលពឹងអូខេហ្នឹងហើយបើសិនវាដល់កន្លែងបាញ់អញ្ចឹងណានេះដល់កន្លែងបាញ់ហើយវាអត់លឺសម្លេងបងប្អូនរបស់គ្នាអាចចុចសេរីបានណាបងប្អូនគ្នាចុចឲ្យកន្លែង Q នេះបើថាវាអត់ចំកន្លែងចង្វាក់វាណាចុចឲ្យជាប់ហើយពេលនេះវាបងប្អូនរបស់គ្នាដើរបានណាយល់មើលពុបនេះចុចជាប់នឹងយ៉ាងបងប្អូនយកដាក់កន្លែងណាក៏បានណាដាក់មកដាក់នេះពុបហ្នឹងបន្តមកបាញ់មករហពុបធ្វើកាឡាបឹងអូខេអូខេហ្នឹងឯងហើយបងប្អូនអរគុណស្រីទៅនេះក៏ខ្ញុំប្រាប់ហែនថែទៅណាហើយហ្នឹងឯងបងប្អូនអរគុណចង់បន្ថែមប្រហែលក៏បានដែរពួកអាភ្លេងអស់ហ្នឹងស្រេចតែបងប្អូនអរគុណចង់ដាក់ឲ្យដូចកន្លែងនេះទៅដាក់ក្រៃសំឡេងដែរមកពុកមកហោះឥឡូវចង់បានអីចង់បានជាភ្លេងអូណូហ្នឹងទៅនេះចុចសញ្ញាលីបូកដែរមកពុបនេះហ្នឹងឯងទៅយើងចាក់ស្ដាប់ទៅទៀវអូខេណៃដល់ពេលកន្លែងសលេងហ្នឹងវានឹងធ្វើការនេះ
ឹងហើយឃើញហ្នឹងហើយបងប្អូនអរគ្នាគឺហ្នឹងហើយអត់មានវិបត្តិទេណាហើយអានេះខ្ញុំគ្រាន់តែប្រាប់ពីវិធីបញ្ចូលសាច់ភ្លេងហើយនឹងសំឡេងអីផ្សេងផ្សេងហើយបងប្អូនអរគ្នាប្រហែលឆ្ងល់ហើយថាអញ្ចឹងអាពួកអាសំឡេងអញ្ចឹងអញ្ចឹងយកមកពីណាហ្នឹងហើយបងប្អូនអរគ្នាមិនពិបាកទេបងប្អូនអរគ្នាគ្រាន់តែចូល download ក្នុងYouTube ទៅក៏ហើយយើងយកជាសាច់ភ្លេងទៅមកមានភ្លេងខ្លះគឺវែងបងប្អូនអរគ្នាអញ្ចឹងបងប្អូនធ្វើការកាត់ទៅវាមានកម្មវិធីវាកាត់ណាហ្នឹងហើយហើយចាំវីដេអូក្រោយទៀតចាំខ្ញុំប្រាប់ពីកម្មវិធីកាត់សាច់ភ្លេងហើយយើងយកតែភ្លេងណាល្អល្អយើងយកមកដាក់ម្ដុំមកសម្រាប់ដាក់វាហើយនឹងខ្ញុំប្រើខ្ញុំនឹងធ្វើវីដេអូផ្សេងទៀតដែលតាក់ទងជាមួយនឹងកម្មវិធីដាក់ logo មកកម្មវិធីវីដេអូយើងណាហ្នឹងហើយហើយដើម្បីឲ្យបងប្អូនអរគ្នាចេះទាំងអស់បណ្ដាខ្ញុំនឹងធ្វើមួយជំហានម្ដងមួយជំហានម្ដងមួយយើងធ្វើទាំងអស់វាទៅឲ្យរួចទេណាហ្នឹងហើយវីដេអូនេះខ្ញុំគិតថាវាវែងល្មមដែរហើយខ្ញុំគិតថាការដាក់ភ្លេងវាមានអីច្រើនទេមានប៉ុណ្ណឹងឯងនេះដាក់ភ្លេងកន្លែងនេះបញ្ចូលសំឡេងហើយហ្នឹងគឺកន្លែងនេះជាវីដេអូហើយហ្នឹងរូបភាពគាត់ដែរបងប្អូនអរគ្នាឥឡូវចុចចុចនេះមកពុបពុបហ្នឹងហើយបងប្អូនយកឲ្យចង់ប្រអស់ហ្នឹងទៅអូកន្លែងនេះដូចអត់ចង់ដាក់កន្លែងនេះបងប្អូនកាត់យកកន្លែងនេះមកអាឥឡូវកាត់យកកន្លែងនេះណាហ្នឹងហើយកាត់ចុចលឺមកហើយចុចរកត្រៃមកកាត់ខាងស្ដាំមកអើច្រឡំច្រឡំចុចគ្រីមកហ្នឹងហើយកាត់យកអសនេះអសខ្ញុំបិទនេះចុចខ្ញុំមកចុចរកត្រៃមកហ្នឹងហើយបងប្អូនហ្នឹងអសខ្ញុំចុចតុបអញ្ចឹងវាអត់កើតណាចុចរកត្រៃពឹបខាងស្ដាំនេះពឹបនេះកាត់ហើយអញ្ចឹងបានរុកអីមិនដាក់បើឡាចង់យករុកខ្ញុំមិនដាក់ណាបងប្អូននេះថែមមកកន្លែងហ្នឹងមកនេះស្ដាយខ្ញុំនេះកន្លែងនេះស្ដាយ07ខ្មែរគេមើលណាហ្នឹងហើយនេះហ៎ជិះគ្រីសមកពឹបនេះហ៎07ខ្មែរគេមើលនេះដល់ពេលនេះវាដើរមកយីមើលពឹបនេះបងប្អូនបញ្ចូលសម្លេងទៅហើយវាដើរដល់ពឹបនេះហ៎នេះជារូបភាពទេណាហើយបងប្អូនអរគ្នាគាត់ចង់វាបាត់លឿនក៏បងប្អូននេះកាត់ទៅវាចាប់ចេញហើយវាឆាប់បាត់ហ្នឹងហើយស្រាប់នេះគេយើងអស់នេះក៏បានមកគ្រីសមកក៏ចេញផ្លែមកបាត់ហើយពឹបហ្នឹងហើយបងប្អូនអរគ្នាកំភ្លេចណាពឹបហ៎នេះសូមប៉ះខ្មែរគេមើលហ្នឹងហើយហើយស្រេចតែបងប្អូនអរគ្នាចង់កាត់វីដេអូក៏បានកាត់រូបភាពក៏បានដែរស្រេចតែបងប្អូនអរគ្នាណាហ្នឹងហើយហើយខ្ញុំគិតថាបងប្អូនអរគ្នាប្រហែលជាយល់ហើយវាមានច្រើនមែនតើហើយមានកន្លែងដាក់អសមានកន្លែងគូសគវីកវីមានច្រើនមែនតើបងប្អូនអរគ្នាហើយបើសិនតែខ្ញុំប្រាប់កាន់តែវាច្រើនមែនតើណាអញ្ចឹងខ្ញុំមិនអាចប្រាប់នឹងអស់បានទេហើយខ្ញុំគិតថាបងប្អូនអរគ្នាប្រហែលជាអាចនឹងយកទៅអនុមត់នរណាខ្លះទៅហើយបើខ្ញុំធ្វើទាំងអស់វាច្រើនណាស់ហើយបើសិនតែចង់ដឹងនឹងពួកនេះពួកកម្មវិធីចេះនេះកន្លែងនេះទីណាបងប្អូនណាក្នុងមួយក៏ comment មកខាងក្រោមមកខ្ញុំនឹងធ្វើប្រាប់ទៀតតែខ្ញុំជឿថាបងប្អូនអរគ្នាវាច្រើនមិនសូវជា comment មកខ្ញុំប្រហែលខ្ញុំក៏មិនដឹងនិយាយប្រាប់មិនដែរអូខេហើយខ្ញុំគិតថាប៉ុណ្្នឹងវាសល្មមហើយបងប្អូនអរគ្នាហើយពីរបៀប render ហ្នឹងក៏ខ្ញុំធ្លាប់ប្រាប់បងប្អូនអរគ្នាហើយគឺគ្រាន់តែចុចចំកន្លែងនេះមកនេះ import វាចេញណាហើយយើងគាត់តែចុចចំកន្លែងនេះទៅអាកន្លែងនេះយើង setting ឲ្យហើយ1080អានេះ30 pixel ហើយបងប្អូនគាត់ចុចយកកន្លែងនេះអូខេបាត់ហើយហ្នឹងហើយហើយអរគុណដែរបងប្អូនអរគ្នាសម្រាប់ការទស្សនាវីដេអូទាំងនេះហើយខ្ញុំគិតថាបើសិនជាបងប្អូនអរគ្នាចង់ចេះដើម្បីចាប់ទុកជាអាជីពពេលដែលតំណេធ្វើវីដេអូប្រហោះតាម YouTube Facebook ទៅហ្នឹងហើយវាក្រុមមកយើងយកទៅវិលខ្ជះខ្ជាអបាយដែរហើយពីមុនខ្ញុំធ្លាប់លេងហ្គេមអត់ប្រយោជន៍ដែរឥឡូវខ្ញុំលេងហ្គេមឲ្យមានប្រយោជន៍ជាងមុនបងប្អូនហ្នឹងហើយកុំភ្លេចណាចុច Subscribe អ្នកមួយផង
ដើម្បីឲ្យខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូតាប្រាប់បងប្អូនអស់គ្នាទៀតណាចុច Subscribe មួយអ្នកមួយផងហើយចុចរុកកណ្ដឹងទៅតាដើម្បីបាទទួលបានព័ត៌មានថ្មីៗទាំងអស់ណាហើយអរគុណអងបងប្អូនអស់គ្នាណាអរគុណដែលបានទស្សនាវីដេអូនេះតចប់ចាំលាបលាបងប្អូនអស់គ្នា